ជាវត្តមានរបស់យើងខ្ញុំតាពីរនាក់ក៏សូមជម្រាបសួរនិងស្វាគមន៍មកកាន់កម្មវិធីព័ត៌មានពិគ្រោះរបស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8 HD បាទជម្រាបសួរប្រិមត្តទស្សនិកជនដែលតែងតែទស្សនារៀងរាល់ព្រឹកនៃកម្មវិធីព័ត៌មានរបស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8 HD ដែលយើងធ្វើការផ្សាយផ្ទាល់ហើយការផ្សព្វផ្សាយរបស់យើងនេះបញ្ជាក់ផងដែរសម្រាប់ប្រិមត្តទស្សនិកជនគឺថាស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8 HD មិនមែនជាទូរទស្សន៍ខ្សែកាបទេបាទគឺជាទូរទស្សន៍ដែលផ្សាយជាសាធារណៈអញ្ចឹងទេនៅតាមបណ្ដាខេត្តបាទឆ្ងាយឆ្ងាយឥឡូវនេះក៏យើងបានបង្កើនឥទ្ធិពលនៃការផ្សព្វផ្សាយរបស់យើងគឺបានទៅដល់ខេត្តឆ្ងាយឆ្ងាយអញ្ចឹងទេគឺប្រើតែអង្គតែនទេមិនបាច់ប្រើ DTV ឬក៏មិនបាច់តខ្សែកាប់ក៏អាចមើលឃើញដែរណាក៏អាចមើលឃើញដែរអញ្ចឹងទេនេះគឺជារឿងល្អមួយដែលយើងព្យាយាមបាទធ្វើយ៉ាងណាគឺឲ្យព្រឹត្តិការណ៍ព័ត៌មានក៏ដូចជាការដែលយើងខំផលិតនៅកម្មវិធីល្អល្អជាច្រើនទៀតដើម្បីធ្វើឲ្យប្រិមត្តទស្សនិកជននៅតាមបណ្ដាខេត្តក៏ដូចជានៅរាជធានីភ្នំពេញហ្នឹងគឺទទួលបាននៅបាទទស្សនីយភាពដែលប្រកបទៅដោយគុណប្រយោជន៍សម្រាប់ការរស់នៅបាទចាទស្សនិកជនសម្រាប់នៅវគ្គដំបូងនេះដែរនេះខ្ញុំក៏សូមនៅជម្រាបជូននៅព័ត៌មានជារបស់យើងចាគឺដែលតេតិនទៅនឹងប្រមុខដឹកនាំកម្ពុជារបស់យើងដែរចាគឺសម្ដេចនាយកហ៊ុនសែនចាគឺបានសង្កឹមថាដើម្បីសុវត្ថិភាពនៅឧបទ្វីបកូរ៉េចាគឺគួរតែស្វែងរកនៅវិធីសាស្ត្រតាមរយៈនៃការបើកការចរចា6ភាគីឡើងវិញប្រមុខនាយករដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែននៅថ្ងៃទី20ខែមេសាឆ្នាំ2017នេះបានអំពាវនាវឲ្យភាគីពាក់ព័ន្ធនឹងបញ្ហាឧបទ្វីបកូរ៉េមានការអត់ធ្មត់ឲ្យបានខ្ពស់បំផុតហើយបើកការចរចាគ្នាដើម្បីរកសន្តិសុខសុវត្ថិភាពនៅតំបន់នេះការអំពាវនាវរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឡើងនៅក្នុងពិធីប្រគល់សញ្ញាបត្រទៅដល់និស្សិតសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនៅវិទ្យាស្ថានជាតិអប់រំនាព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2017នេះស្របពេលដែលបញ្ហានៅឧបទ្វីបកូរ៉េកំពុងតែឡើងកម្ដៅកាន់តែខ្លាំងឡើងក្រោយពេលកូរ៉េខាងជើងប្រកាសបាញ់មីស៊ីលរៀងរាល់សប្តាហ៍ហើយអាមេរិកធ្វើសមយុទ្ធជាបន្តបន្ទាប់ជាមួយនឹងកូរ៉េខាងត្បូងព្រមទាំងប្រមានវាយប្រហារកូរ៉េខាងជើងថែមទៀតផងសម្ដេចនាយកហ៊ុនសែនបានលើកឡើងថាសង្គ្រាមមិនដែលចំណេញទៅដល់ភាគីពាក់ព័ន្ធនោះទេសង្គ្រាមនឹងនាំឲ្យប្រជាពលរដ្ឋរងទុក្ខវេទនាប៉ុន្តែទោះជាយ៉ាងណាសម្ដេចមិនជឿថាសង្គ្រាមនៅឧបទ្វីបកូរ៉េនឹងផ្ទុះឡើងដោយការប្រមានរបស់ភាគីពាក់ព័ន្ធនោះទេសម្ដេចបានប៉ាន់ប្រមាណថាលទ្ធភាពដែលនាំឲ្យកើតឡើងនៅសង្គ្រាមនៅឧបទ្វីបកូរ៉េនៅមានកម្រិត0កណ្ដាក់សញ្ញា 1% ប៉ុណ្ណោះចំណែកការដែលមិនមានសង្គ្រាមគឺមានរហូតដល់99កណ្ដាក់សញ្ញា99ឬលើសពីនេះទៀតសម្ដេចនាយកហ៊ុនសែនបានអំពាវនាវយ៉ាងដូចនេះថាសម្រាប់បញ្ហានៅឧបទ្វីបកូរ៉េយើងនៅតែបន្តអំពាវនាវឲ្យមានការអត់ធ្មត់កុំប្រើប្រាស់កម្លាំងគ្មានអ្នកឈ្នះនោះទេគឺមានតែអ្នកចាញ់បើសិនជាសង្គ្រាមកូរ៉េផ្ទុះឡើងអ្នកចាញ់ពិតប្រាកដគឺអ្នកជិតខាងតែម្ដងសម្ដេចបានបន្ថែមទៀតថាសង្ឃឹមថានឹងស្វែងរកនៅវិធីសាស្ត្រដើម្បីសុវត្ថិភាពនៅឧបទ្វីបកូរ៉េតាមរយៈនៃការបើកការចរចា6ភាគីឡើងវិញឬមជ្ឈបាយផ្សារផ្សេងទៀតដែលជាមជ្ឈបាយសន្តិវិធីសម្ដេចនាយកបានបញ្ជាក់ដូចនេះថាហើយសម្រាប់បញ្ហាអបទ្វីបកូរ៉េយើងនៅតែបន្តអំពាវនាវឲ្យមានការអត់ធ្មត់កុំប្រើប្រាស់កម្លាំងគ្មានអ្នកឈ្នះនោះទេគឺមានតែអ្នកចាញ់តែប៉ុណ្ណោះបើសិនជាសង្គ្រាមកូរ៉េផ្ទុះឡើងអ្នកចាញ់ពិតប្រាកដ
គឺអ្នកជិតខាងតែម្ដងសង្ឃឹមថានឹងស្វែងរកស្វាស្វែងរកនៅវិធីសាស្ត្រដើម្បីសុវត្ថិភាពនៅអបតភាពកូរ៉េតាមរយៈនៃការបើកការចរចា6ភាគីឡើងវិញឬមតិបាយណាផ្សេងទៀតដែលជាមតិបាយសន្តិវិធីទោះជាយ៉ាងណាក្តីសម្តេចតេជោហ៊ុនសែនក៏បានអំពាវនាវទៅដល់ពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសកូរ៉េខាងត្បូងឲ្យមានភាពស្ងប់ស្ងាត់និងបន្តរស់នៅជាមួយនឹងប្រជាជនកូរ៉េសាមគ្គីជាមួយនឹងប្រជាជនកូរ៉េដើម្បីបញ្ជៀសនៅគ្រោះថ្នាក់ជាយថាហេតុបាទនេះជាអ្វីដែលសម្តេចតេជោនាយករដ្ឋមន្ត្រីលើកឡើងគឺថាចាប់អារម្មណ៍ចំណុចមួយត្រង់សម្តេចអាចស្មានទៅលើរឿងដែលសង្គ្រាមនៅកូរ៉េអាចកាត់ឡើងដល់ 0.01 ទេបាទគឺថាកតាអាចនឹងគឺតិចមែនទែនប៉ុន្តែកតាមិនអាចសង្គ្រាមនឹងគឺដល់ទៅ 0.99 ស្ទើរតែ 100% ហើយក៏ប៉ុន្តែយ៉ាងណាក៏ដោយអ្វីដែលយើងបានមើលឃើញបាទឃ្លាដ៏មានអត្ថន័យមួយទៀតគឺពាក់ព័ន្ធជាមួយនឹងសង្គ្រាមអត់មានអ្នកឈ្នះទេអ្វីដែលជាបញ្ហាគឺថាមានតែអ្នកចាញ់មែនតើសម្ដេចលើកឡើងថាអ្នកចាញ់នឹងគឺប្រទេសជិតខាងដែលជាអ្នកចាញ់តែបើគិតឲ្យដល់មែនតើទៅមិនត្រឹមតែប្រទេសជិតខាងទេដែលជាអ្នកចាញ់សូម្បីតែប្រទេសខ្លួនឯងដែលត្រូវធ្វើសង្គ្រាមនឹងក៏ចាញ់ដែរព្រោះយើងគិតមើលទៅសង្គ្រាមបានផ្ដល់នៅវិនិច្ឆ័យកម្មអីខ្លះសម្រាប់ប្រទេសបាទគឺមានតែការបាត់បង់អញ្ចឹងចុងក្រោយលទ្ធផលនៃក្រោយសង្គ្រាមគឺអីបាត់បង់ទាំងសងខាងចា៎ដូចបីជាខាងណាបានយកជ័យជំនះឬបង្ក្រាបទៅលើមួយខាងណាក៏ដោយក៏ចុងក្រោយនៅតែមានការបាត់បង់ការបាត់បង់អាយុជីវិតប្រជាជនអ្នកតស៊ូមួយចំនួនហ្នឹងការបាត់បង់នៅហេដ្ឋារចនាសម្ព័ន្ធអីជាច្រើនទៀតអញ្ចឹងហើយបានថានេះជារឿងមួយផងដែរដែលជាការរំលឹកផងដែរដែលពាក់ព័ន្ធជាមួយនឹងការរក្សាសន្តិភាពណានៅប្រទេសយើងក៏រក្សាសន្តិភាពឲ្យបានច្រើនយើងឃើញយើងឆ្លងកាត់នៅសង្គ្រាមហ្នឹងក៏ច្រើនឆ្នាំដែរហើយចុងក្រោយឃើញតែខាតទាំងអស់ណាសង្គ្រាមអត់មានអីចំណេញទៅទាំងអស់បាទការស្ដារនៅប្រព័ន្ធរិះហេដ្ឋានៅគ្រប់វិស័យចាគឺមានការលំបាកណាចានឹងត្រូវប្រើរយៈពេលយូរទៀតចាបាទនេះគឺជាព័ត៌មានមួយហើយមួយទៀតសូមបងប្អូនប្រជាពលរដ្ឋនៅកូរ៉េខាងត្បូងនោះដែលយើងចេញពីកម្ពុជាទៅធ្វើការនៅប្រទេសកូរ៉េហ្នឹងក៏មានការផិតភ័យឬក៏កំអល់បាទតាន់មានការចលាចលអីគឺយើងសាមគ្គីរួមរស់ជាមួយនឹងជនជាតិកូរ៉េដូចធម្មតាទៅបាទហើយនៅពេលដែលមានរឿងអីកើតឡើងគឺថាយើងនឹងបើកដូចជាសម្ដេចបានលើកឡើងហើយនឹងមានអាចថាស្នើឲ្យមានការចរចា6ភាគីអីដើម្បីស្វែងរកឬធ្វើយ៉ាងណាដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីអរគុណពេលមកទូតទេសជន